ី1 Round 1ទឹកទី1នៅត្រកានមិនទាន់វាយខាងសុំស្វាគមន៍ឱបសិស្សច្បងមួយសិនបាទនេះសិជីវធម៌ល្អមែនទេនឹងត្រកានមានแฟนមួយចំនួនគេកសាលនឹងត្រកានថាប្រកួតក៏ល្អញោមហើក៏រឹងនេះគេថាសិជីវធម៌ល្អទៀតបាទទាំងលើសង្វៀននិងក្រៅសង្វៀនបាទនេះគឺជាកេរ្តិ៍ឈ្មោះល្អបាទគេហៅថាកោបច្រាក់ខ្យល់យើងសាងកេរ្តិ៍ឈ្មោះល្អគឺយើងមានកិត្តិយសនិងកិត្តិនាមដល់ហើយយើងធ្វើអាក្រក់យើងមានឈ្មោះអាក្រក់បាទមានកេរ្តិ៍ឈ្មោះដែរកេរ្តិ៍ឈ្មោះអាក្រក់មកកេរ្តិ៍ឈ្មោះល្អបាទចឹងយើងតាមដានការប្រកួតគូនេះបុតឆៃរាធីប្រកួតក្រហមកីឡាករកម្ពុជារន្ទះជើងដងទលេមេគង្គបាទបងប្អូនដែលចង់ស្គាល់បាទបុតឆៃរាធីគាត់អាជីពរបស់គាត់គឺមានច្រើនបាទជាកីឡាករផងជាអាជីវករបាទប្រត្រីផងបាទសប្តាហ៍នេះគាត់មានភារកិច្ចគាត់លក់ត្រីបាទនៅឯម្ដុំសាជុកមាសចិត្តគាត់ស្ដាមដែរបងប្អូនគាត់ត្រូវគាត់ផងអាយនឹងត្រកានកកមុនវត្តឯណោះវិញបាទគឺថាអាជីពរបស់គាត់គឺប្រដាល់តែម្ដងដល់នៅឯសរិនបាទទៀមស្ទងបច្ចេកទេសគ្នាមួយមួយមកមានដូចគ្នាបាត់អីសិតតែប្រយ័ត្នរៀងខ្លួនទាត់ជើងក្រោមពីពុតឆៃធីនឹងត្រកានទេសជើងឆ្វេងសងទៅវិញយកបញ្ឆោតក្រោមបញ្ឆោតក្រោមរៀងខ្លួនកៅលើមកជើងឆ្វេងតែពុតឆៃធីបិទប្រាស់យកអត់ហែចង់ឆ្មក់កញ្ចកតកាដាំឆ្មក់ទេវាយតាមក្បាច់តាសាច់បង1 2 3របស់ពុតឆៃធីចូលផ្ទៃមុខនឹងតកាថយមកខ្វាក់ងុកងុកក្បាលមួយថាអត់អត់បញ្ហាដាក់តាសាច់បងវាយតាមធ្ងន់ទេបាទអត់មានហ្វេនសូវហ៊ានមាត់កទេបាទប្រកួតគូនេះវាគឺថាសត្វតែផ្ដាល់កម្លាំងចិត្តរៀងខ្លួន1 2យកដៃជ្រងគ្នាជ្រងទាត់ឆ្វេងប្រភ្លឺរបស់នឹងតការជើងនឹងការហក់ចង្គង់ហោះចង់ក្រោបពីលើតែពុតឆៃធីថយខ្វាអទេផ្លាសេគេចទៅស្ដាប់បាត់ថា1 2បកដៃស្ដាប់របស់ពុតឆៃធីថយទៅវិញនឹងតការនឹងទាត់ធ្វើអីទេប្រយ័ត្នប្រយែងបាច់របស់គេក៏តាមអារម្មណ៍ខ្ញុំឯណានឹងតការគេវាយតាមក្បាច់សិនអត់ទាន់បន្ទូប្រទេសទេទុកឲ្យពុតឆៃធីលេងបីទឹកសិនពួកដឹងតែពុតឆៃធីខ្លាចអស់ចង់ទឹកអញ្ចឹងនឹងតការគេបានរយៈចម្ងាយផ្លូវឆ្ងាយច្រើនល្អជាងអញ្ចឹងនឹងតការគេទៅប្រយ័ត្នប្រយែងទឹកមួយទឹកពីរឲ្យពុតឆៃធីលេងអស់ក្បាច់សិននេះតាមកំណត់ខ្ញុំឯណាមើលតាមការប្រកួតរបស់គាត់តែយ៉ាងណាលើសង្វៀនគឺជារឿងផ្សេងមួយទៀតភ័ក្រស្ដាំរបស់នឹងតការចូលក្បាលពួកមកជើយ៉ាងណាពេលវេលាក៏ចប់ទឹកទី1ហើយសល់តែប្រហែលវិទេទេសម្រាប់តិចសិនទស្សនិកជនយើងនឹងជួបគ្នានៅទឹកទីបន្តទៀតបាទបាទគូនេះធ្លាប់ប៉ះគ្នាមកលើកហើយនៅក្នុងជុំនេះគឺថានឹងត្រកានធ្លាប់ឈ្នះបន្ទុកពុតឆៃរាធីបាទហើយក៏បាននិយាយហើយថាពុតនឹងត្រកាននិយាយហើយសួរគាត់កាលពីមុនប្រកួតបាទគាត់ធ្លាប់ឈ្នះពុតឆៃធីលើកប៉ុតមែនតែកីឡាករពុតឆៃធីគឺជាកីឡាករដែលសម្បោក្បាច់ការវិវត្តក្បាច់លឿនបាទការក្បាច់ចម្រុះច្រើនណាអញ្ចឹងគាត់នៅតែមានក្តីបារម្ភទៅលើពុតឆៃធីបាទតែក៏យ៉ាងណាក៏គាត់បាននិយាយថាស្រ័យចុងក្រោយមកវិញថាយ៉ាងណាគាត់ក៏ធ្លាប់ឈ្នះដែរក្បាច់ពុតឆៃធីមួយចំនួនច្រើនមួយចំនួនធំគាត់ក៏ដឹងហើយអញ្ចឹងគាត់នឹងធ្វើអ្វីមួយយ៉ាងដើម្បីបន្តយកឈ្នះបន្តទៀតយើងតាមដានអស់គ្នាទៅមើលថាតើយ៉ាងណា
ការគឺបន្តបន្តការប្រកួតរបស់គេគឺវាយប្រយោលប្រយោលបាទហើយក៏ព្យាយាមមិនអតៈជាមួយនឹងពុទ្ធឆាយទីនេះក្នុងទឹកមួយទឹកពីរនេះបើតាមការសង្កេតរបស់ខ្ញុំគឺថាបន្តឲ្យពុទ្ធឆាយទីចេញឲ្យអស់ក្បាច់សិនចាំត្រង់យកតាមក្រោយបាទបន្តឲ្យតាំងពីមកប្រកួតរបស់ខ្មែរមិនសូវមានណាធ្វើឲ្យនឹងការសឡប់បានទេបាទនេះតែឈ្នះបន្ទុះបាទពីខាវខុសរៀបខ្លួនស្ដាប់របស់ពុតឆៅទីម្ជើងនឹងការជង្គង់ខុស10ជ្រឹបទៅវិញសងភ្លាមភ្លាមពុកជាមួយនឹងអពមង្គលសញ៉ាកដាលោកជារិទ្ធបបែកបាទញ៉ាកដាក៏ល្អទៀតបាទគូនេះលោកជារិទ្ធហើយពីរនេះញ៉ាកដាឡាយនេះដែលនៅបីបីហើយចាប់ល្អមែនតើគឺលោកជារិទ្ធហ្នឹងហើយហើយនឹងរៀបកសលទៅ plong plong ទៅរលាត់រលាត់ផ្ដួលផ្ដួលបាទអត់ខ្លាច់កន្លងក៏វាយត្រូវទេបាទប្រព័ន្ធក៏ចេះដែរមួយពីរចូលទាត់ឆ្វេងរបស់ពុតឆៅទីសងទៅវិញចូលកលោអត់បានធាក់ទេពីនឹងប្រការមួយពីរចូលចាប់ប្រងលេខជង្គង់តែពុតឆៅទីយកជើងផ្ទាស់អត់ឲ្យលេខជង្គង់នឹងប្រការទេស្រាស្រាក៏លើកដែរឲ្យតែបានលើកញ៉ាកដាបលេះចាញ់មួយពីរទាត់ក្រោមរបស់ពុតឆៅទីធាក់ឆ្វេងមួយទៀតនឹងប្រការទាត់ជើងក្រោមសងមួយជើងទៅវិញចូលដៃផងកាយផងពុតឆាលធីក៏បានសម្រាប់អ្វីមួយយ៉ាងក៏ថយទៅវិញចូលតាមស្ដាំដៃត្រង់រុញនឹងប្រការថយក្រោយគាត់វិញមួយទៀតមួយពីរនឹងប្រការទាត់កាត់ជង្គង់ហោះពុតឆាលធីចូលយកដៃជ្រងនឹងប្រការនឹងប្រការធាក់ចេញអត់ឲ្យមកក្បែរទេជង្គង់ហោះពុតឆាលធីចំណៃហូប្រាវប្រាវតែក៏មិនត្រូវធ្ងន់ប្រមាណដែរគាត់ត្រូវលើកទឹកចិត្តបាទពេលរៀងខ្លួនបាទពេលរៀងខ្លួនចាប់ជើងបាទគាត់ជើងក្រោមពុតឆាធីដួលចង្អាប់ចង្អល់បិះកាប់មុខតែងាងល្អបាទយកដៃជ្រងអូយមកដៃពេញមុខនឹងតការអូយបាទចង្វាក់ដែលនឹងតការចូលពុតឆាធីចេញ1 2ចូលអាស្ដាំដៃពេញទៅមុខតែនឹងតការរក្សាចំហបានចប់ទឹកទី2ទឹកទី3ហើយតើឡាវចាត់អើឡាតើនឹងប្រកានវាយទាំងទឹកនេះទៅឬក៏វាយទឹក4ទឹក5បាទបងបើកពីទឹកហើយពុតឆាយធីធ្វើអីតាមពើចិត្តបាទគាត់ឆ្វេងមួយសងស្ដាំទៅវិញស្ដាំមួយទៀតរបស់ពុតឆាយធីឆ្វេងហើយមួយទៀតប្រកានទាត់ការចូលចាប់ជង្គង់នឹងប្រកានពុតឆាយធីកុំអស់ណាគម្រោងរបស់នឹងប្រកានគឺតាមអ្វីដែលខ្ញុំគិតទាំងហើយតាមមើលរងរបស់នឹងតការគឺបលែក3ទឹកឲ្យពុតឆៃធីធ្វើជុំធ្វើភ្លៀងចាំត្រង់ទឹក4ទឹក5ព្រោះឲ្យ3 2ទឹកមិនដូចត្រូវចាញ់អីទាំងអស់3ត្រង់ទាំងអស់បាទបាក់ឆ្វេងម្ដាយរបស់នឹងតការសាស្រាលតែមជើងឆ្វេងទៀតពុតឆៃធីយកជ្រោកជ្រោកជ្រោកចូលចាប់ធ្វើឲ្យគ្នាការរញ៉ាកណ្ដាលបលែកចាញ់អូយស្អិតបតាត់មាត់ខ្ញុំនេះបាទជក់ចិត្តផងថាតបាយចង់តាត់បាត់ក្រៅរបស់ពុតឆៃធីខកឆ្វេងល្អមែនទែនចូលតែស្រាលទេពីពុតឆៃធីមកជើងស្ដាំចូលផ្ទៃមុខនឹងតការម្ដងនឹងតការប្រយ័ត្នបាត់តោកាសបាទវាយតើមានសម្ពាធបានល្អមើលតើអត់សម្ពាធអត់ល្អមើលទេបាទអូយកន្លែងនេះពុតឆៃធីបាត់កែងកន្លែងនេះស្រីវមែនទែនបើចំមែនបាទឃើញថានឹងតការបាញ់ចង់ថាបើមិនត្រឡប់ទេក៏បែកអាយាយដែរបាទ
ពុំមកកែងទៅគឺថាដូចលើកវត្តបន្ទោះដេញពុកមនុស្សអញ្ចឹងតែសំណាងល្អខុសបន្តិចបាទបើរូបភាពយឺតមានទេខ្លះចាំមើលមើលបាទចាំមើលមើលបងចែកទេសរ៉េចែកនេះបាទជើងសាលរបស់នឹងតការទៅលើពុតឆៃធីចូលចាប់ទៀតរុញពុតឆៃធីអាដាក់បៃហើយណាពុតតើនេះចូលកាយមួយពុតឆៃធីចង្គង់បោះនឹងតការចង្គង់នឹងតការពុតឆៃធីចាប់តាមឲ្យខ្នងបណ្ដាបណ្ដាយកម្លាំងវាដល់ខ្សោយដាប់ដៃពុតឆៃធីចេញម្ដងម្ដងនៅតែបាទធ្វើឲ្យរលបូតក៏ចាប់ហើយនឹងតការបាទកន្លែងនេះក៏ធាក់មួយជើងចូលក៏ចាប់មាត់នឹងតការអូកន្លែងនេះក្រោយមកទៀតទេបាទឆ្ងាញ់មកបងចែកទេបីប្លង់ហោយនេះកន្លែងកាញ់នេះកន្លះ5ហ៊ុនបាទបើចូលដឹងតែចាស់ហើយបាទចង់មកចូលដៃតែនឹងតការលឹកមុនលឹកទួននឹងតការក៏កាយពុកទៅមួយដែរមិញបាទតែអត់ត្រូវរៀងខ្លួនដួលទាំងឈើឬក៏ត្រឡប់លើអាកាសបាទមកចង់អស់មកហើយបាទគ្រាន់តែដាច់ចាប់នឹងជើងឆ្វេងរបស់នឹងត្រកាតស្ដាំអូយអាលោមើលមើលតាអាគាត់ល្អហូបមកទេពួកក្បាច់ទេពួកគុណរបស់យើងរបស់យើងនៅមិនគាត់សោយទេគង់អេបាទឲ្យសម្រាក់ចិត្តមិនទីមានកម្លាំងខ្លាំងវិញហ្មងពុតឆៃធីនឹងតការចូលហើយអត់ប្រឡែងទៀតទេបីទឹកហើយប្រឡែងឲ្យធ្វើជុះព្រៀកបាក់អូយកែងមកគ្រោះណាស់នេះដោយអ្វីដែលនឹងតការគាត់ថាចប់ទឹកទី3តាគៀងគឺថាកុនរបស់ពុតឆៃធីពុតឆៃធីគឺក្បាច់របស់គាត់ថាក្លាក៏ថៃមករូបណាក៏និយាយដែរថាក្បាច់អញ្ញាញ៉ៃបបាក់ចាប់ណាក្បាច់ចម្រោះច្រើនពេកក្បាច់ចង់ខ្វាយលេះតើកហើយពេកក៏ទាត់ដួលក៏ទាត់គុយក៏ទាត់ឈើក៏ទាត់តែចិត្តពុតឆៃធីបាក់ផានទៀតដែរតែនឹងតការគេមកហើយចេញហើយបាទតាមដានអស់គ្នាហើយមិនបានទេហើយគឺថាខាតបំបន្ទុកហើយជើងតោះជាប់បាយទីរាយនឹងការដល់ព្រះដល់ខ្ញុំនិយាយចឹងអូយ1 2 1 2ចូលទៅមក2ដៃហើយរបស់ពុតឆៃធីចូលតោកឯងចូលចាប់គុំគុំគុំអីអូយតាចង់គុនណឹងតការចង់គុនចង់គុនរបស់ពុតឆៃធីចូល2ដៃទៅមកបាញ់មិញ2គុំទៀតអូរើញគុំគុំអើយពីជង្គង់របស់
ាញ់មើងងាយពុតឆាធីមើងងាយពុតឆាធីថាអស់ហើយមិនអស់ហើយណាទឹកមុននៅរឹងកញ្ញងអាអូនឹងការរៀបកម្រោកខោហើយនឹងការរៀបកម្រោកខោហើយបាទឯងបកស្បៃរបស់ពុតឆៃធីនៅប្រាការបានល្អមែនតើចាប់ទឹកទី4ហើយកំប្រាសាជនទីមន្ត្រីចូលសនារូបភាពជឿជឿកន្លែងដែលពុតឆៃធីសម្រុកទៅលើនឹងតការធ្វើឲ្យនឹងតការបែកបាទនៅលើផ្នែកខាងបាទខាងឆ្វេងបាទខាងស្ដាំមកជាស្រ័យចូលកណ្ដាប់ដៃផងចូលកាយផងនេះតែមិនពេញមុខក៏ត្រូវសំហៀងសំហៀងបន្លាយបុកនេះបាទកាយបុកបាទគឺថាច្រើនលើកហើយតែមិនបានផលទៅលើកនេះទេបានសាច់ការហ្មងបាទនឹងប្រកាសរៀបកម្រងគេហៅថាខាតដើមហើយខាតដើមហើយតែដល់មើលស្រាលដៃគូពេកទៅវាយតាក់ទឹកបៃមកឥឡូវនេះខាតចុងខាតដើមហើយអត់មានអ្វីដែលត្រូវគិតទៀតទេសម្រាប់នឹងប្រកាសចូលកាយមួយទៀតស្មានតែពុតឆៃធីអស់ឥឡូវពុតឆៃធីអត់អស់ឥឡូវអាញាកដាព្រមានទៅលើពុតឆៃធីថាស្ដាប់ខ្ញុំផងក៏ហាមតោងសារិយាយអស់បាយឯងនឹងតការទៅសល់ជាគុំមួយអូយពុតឆៃធីអាញាកដាប្រាប់ទៀតថាប្រយ័ត្នប្រយែងខុសប្រយែងទេពុតឆៃធីមានកម្លាំងឡើងវិញហើយបាទ
បាទខ្ញុំបាទគ្រាន់តែកាន់លទ្ធផលហ្នឹងក៏បុកពោះដែរបាទមុននឹងកាន់លទ្ធផលសូមសម្លេងគាំទ្រមួយសិនមកចៅក្រុមទី1លោកសិនមុនធឿនផ្ដោបន្ទុក99 96ក្រហមលោកហងម៉ាកែមផ្ដោបន្ទុក97 98ទល់នឹង97ឃីវឃីវមួយម្នាក់មួយម្នាក់លោកអិនខាមេរិនផ្ដោបន្ទុក98 97ក្រហមលោកម៉ូសខំផ្ដោបន្ទុក98ទួលនឹង97ឃៀវលោកជ្រាសុភ័ក្រផ្ដោបន្ទុក98 97ក្រហមមកទៀតបែកកាបឡើងទៅមៀកមៀកកាបមៀកផ្លែព្រួតបែកទៅលើបង្កងក្រហមបោះចោលរត់ទីក៏ស្រក់ទឹកភ្នែកនឹងសកាក៏ស្រក់ទឹកភ្នែកឥឡូវនេះយើងទុករូបភាពនេះតិចនៅត្រង់ចុះហើយយើងសម្រាប់តិចសិនយើងនឹងទៅជួបគ្នានៅគូរងមួយគូសិនបាទ